ទឹកចិត្តឲ្យមួយបាទអរគុណពេលវេលាដែលលោកអ្នកទន្ទឹងរង់ចាំឥឡូវនេះបានឈានមកដល់ហើយសូមទទួលយកនៅភាពសប្បាយរីករាយតាមរយៈក្រុមកំប្លែង CTN ដែលជាការនិពន្ធដឹកនាំការសម្ដែងដោយលោកសវណ្ណរិទ្ធីហើយលោកតាវិកទ័រតាមរយៈរឿងកំប្លែងខ្លីមួយដែលមានចំណងជើងថាពៅដែរតែនៅតែខ្សោយដូចតទៅ ការងារដល់តែពេលឥឡូវគឺថាលោកតកែគាត់មានប្រពន្ធថ្មីប្រពន្ធក្រោយគាត់ហ្នឹងមកស្រួលព្រោះគាត់មិនម៉ាយយូរហើយដល់ឥឡូវហ្នឹងគឺថាការងារអីគាត់ប្រគល់ឲ្យខ្ញុំទាំងអស់តាំងពីតាក់តងយាយលក់បាយមុខសិប្បកម្មឲ្យគាត់ហ្នឹងមកមិនដែលឃើញមកធ្វើការអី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 លើខ្ញុំអីយាយពីលោកតកែលោកទុកចិត្តនោះទុកចិត្តថាម៉េចគាត់ធ្វើតាមខ្ញុំថាម៉េចគាត់ធ្វើតាមល្អហើយហេមកតើអើយសបាយអីសបាយយ៉ាងនេះសុកសុកទេវតាប្រទៀនប្រពន្ធឲ្យមួយផ្លាច់ណាប៊ូននេះឲ្យមិនថាទេវតាប្រទៀនណាសូតែមកចង្ហៀងទៅប្រពន្ធទាំងមូលហ្មងបាក់ចិត្តណាឯងបាក់រឿងអីបាក់មែនតើណាសុករឿងអីសុកសុកឲ្យខ្ញុំទទួលបន្ទុកធ្វើជាភរិយារបស់ប្រធានសិប្បកម្មអាឯងលក់បាយសុកសុកហ្នឹងណាចាឥឡូវឈប់លក់បាយហើយឆាប្រពន្ធប្រធានសិប្បកម្មមួយទាំងមូលនាយស្លេកញ៉ែនិយាយដោគ្នាអូនឯងដឹងបងស្រឡាញ់អូនឯងពេលណាហ៎ពេលណាហ៎ហាចាំតិចសិនអូនគិតមកសទុះទៅគិតតនួកមិញហ្នឹងចាំពេលណាពេលណាបងពេលបងត្រួតពិនិត្យមុខសិប្បកម្មអូនឯងបងមិនវាយកតុយភ្នែកដាក់អូនឯងមួយអូនឯងមិនដាក់បង7ផ្លាប់មកវិញចឹងក៏និយាយដែរបងចេះខ្មាស់គេដល់វាយហើយចឹងបងងាកទៅមិនទៅបុកតាសក្លោម៉ាំងដល់ម៉ាំងទៅគាត់ខឹងពេកយកម្លេះដាក់បងពីរភុះហើយមិនទៀតបងមិនទៀតមានអីស្ទុះវឹបទៅទៅបុកកញ្ចក់ឡានគេបែកអស់មួយទៀតហើយកាលហ្នឹងអូនសបាយចិត្តអូនឯងមិនចេញលុយសងជំនួសបងបងសបាយចិត្តពេករត់វាវមិនធ្លាក់លូផ្លឹបហើយពេលហ្នឹងខ្ញុំស្រង់បងឯងមកវិញនិយាយពីស្អុយងោអើយអរគុណហើយមានប្រពន្ធដ៏ល្អមកចៃបុំបាទហ្នឹងហើយខ្ញុំពឹងពាក់បុំអីជាភ្នែកជាច្រមុះដើម្បីមើលបុគ្គលិកណាពឹងបានពាក់អត់បានខ្ញុំលឹកសោយហើយអើយចេះតែជួយសិប្បកម្មយើងឲ្យដំណើរការផលិតផលឲ្យមានគុណភាពអតិថិជនកាន់តែជំនឿទុកចិត្តចឹងទៅណាគឺថាលោកតកែដាក់មកខ្ញុំធ្វើអត់ឲ្យអត់ខ្ចោះទៅមកទៀតហ្នឹងហើយអរគុណមួយទៀតពុំឯងបានដឹកញីបស៊ីឈ្មោះបានប្រពន្ធមួយខ្ញុំណាខ្ញុំប្រាប់ណែលោកតកែមកស៊ីមុំចុកអីហ៎ហ្នឹងហើយមានអីងើបម៉ោង3ហូបម្ដងបាយក ហ្នឹងហើយខ្ញុំមកមិននឹកស្មានខ្លួនឯងថាខ្ញុំមិនខ្លាចទេភរិយារបស់បងទេឥឡូវអញ្ចេះយើងក៏និយាយច្រើនពេកកុំឲ្យកលូនតិចទៀតទៅគេថាយើងតប៉ែចូលក្នុងទៀតមើលទៅធំតប៉ែមែនលោកលោកកែបាទជេកាត់ព្រុយអើយការងារគេកាយដូចការងារស្រីដែរហ្នឹងកាត់មួយគ្នាមានទៅអីបងងួយជន់ជើងហ្នឹងពីដល់ហ្នឹងមានព្រុយឯងកាត់អត់ហ្នឹងហេព្រុយអីបងអើកត្រៃមួយមួយមានមានព្រុយអីនេះព្រុយអាបងឯងមកមិនកាត់មកកាត់អីព្រុយខ្ញុំកាត់មិនកងិលអស់ហ៎ហេត្រូវការកាត់ព្រុយឯងកាត់ឲ្យក៏បានកាត់ព្រុយក៏បានកោព្រុយក៏បានអូយបែគេបងគេឲ្យតែកាត់សោះហ្នឹងណាតោមាត់ចាស់ឯងអាភិមណាមិនបងដូរព្រុយគ្នាកាត់ហ៎អេព្រុយខ្ញុំខ្ញុំមិនចង់ដូររបស់ខ្ញុំស្រួលកាត់សឹងអីចុះបងឯងមានព្រុយដែរណាមិនអញចេះកាត់ខ្លួនឯងទៅចង់ដូររបស់គេកាត់ព្រុយគេមិនអេចង់កាត់ខាងនោះគេលោវាប្លែកព្រុយនេះគេចែករឿងខ្លួនសោះហ្នឹងងើបងើបឆ្លៀតបង្ហុយមក អាចង់ហូបបងទាបងឯង ទៅព្រៃទៅផ្សាយអត់ ហើយ ឈួតចា អូយដឹងហូបអីពីល្ងាចទេវ៉ៃអត់ យេវាតែដល់ថ្នាក់ហ្នឹងឯងបង អីឈួល ឆ្ងល់អាវហ្នឹងគេយកទៅលក់គេពាក់មិនវ៉ៃ មើលស្អី អូយបងគេមិនឲ្យពាក់ណាបាច់ ញ៉ាំអូយហើយពាក់អាវច្រើនជាន់ចឹងថ្ងៃអត់ក្តៅអីមើលងាប់ហើយអូជាន់នេះលួចស្អី2 3 4អស់ហើយ ពាក់ម្លងម្លង ហើយពាក់ម្លងម្លងมันក្តៅងាប់អីអី អាមកពីក្តៅហ្នឹងมันពាក់ ណែអញងបងប្រាប់អនឯងយើងធ្វើការក្នុងសិប្បកម្មនេះយើងហប់ហើយក្តៅទៀតតែកាលណាអនឯងពាក់អាវច្រើនជាន់ពេកហ្នឹងធ្វើឲ្យយើងបាត់បង់នៅអានេះកម្ដៅនៅក្នុងខ្លួនធ្វើឲ្យយើងនោះទៅជាថប់ពិបាកដល់ដង្ហើមវិញទេ ហប់ទៀតបងនេះ យើងពាក់តាយើងដើរមកខាងក្រៅយើងអាចពាក់ច្រើនជាន់បានបើចូលក្នុងកន្លែងយើងធ្វើការយើងពាក់ច្រើនជាន់ពេកធ្វើឲ្យយើងហប់ចំណាយធ្វើឲ្យយើងខ្សោយដល់ មានទេបងឯងចំណែនខ្លាច់ខ្ញុំសជាងហ្នឹង ញង គេពាក់ឲ្យ ពាក់មីអា មិនអាងឯងសបញ្ចេញស្បែកហ៎ អីគេតាស៊ី មិនឃើញគ្នាខ្មៅគ្នាឃ្លុំថាឲ្យគ្នាហ៎ អាគ្នាចង់ឲ្យឯងសួរ លោហប់ហប់យកយកដាច់ផ្ងាធីងស្លាប់ឈឹងទៅ វ៉ាច់អាយ៉ានិយាយមុខ តែស្លាប់ឈឹងបបាក់ឯរឹតទ្រូងទៀត អូយស្អីនេះប្ររត់តែរឹតទ្រូង បាទគេឲ្យរឹតម្ដងហ្នឹងញ៉ាំ រឹតទ្រូងសបាយណារឹតទ្រូងរឹតឡៃអេងរីបឺតណា អូយបងនេះ ខូចខូចមកទ្រូងណាមានអ៊ីនគ្រីបឺតណានៅហ្នឹងឯងបង តែពេលហ្នឹងឯង ហើយតាក់ស៊ី ពាក់មី ហ៎ តាំងពីពាក់មីឯងប្រាប់ឲ្យគ្នាហូបណែចំណីមួយថ្ងៃ3ដងមកគឺថាឥឡូវសុខភាពគ្នាមមួនកម្លាំងខ្លាំងក្លាបញ្ញាឆ្លៀវវៃ ទឹកនោមផ្អែម អូយបងអាចសួររឿងហ្នឹងទៅអី វា មុំមាត់អត់គឺថាគ្រាន់តែវាចង្រៃចេះអាសាចុកតាពោះ មិនចឹងវិញ បងឯងកាពះហីអី សង្ស័យកាពះដោះមួយទៀត អេភីម ម៉េច ស្រែកទឹកយកទឹកយកមកញ៉ាំ មកឯងចង់ញ៉ាំទឹកខ្ញុំទៅយកឲ្យ ណែ ម៉េច គេថាផឹកទឹកច្រើនធាត់ណា អូ អូធាត់ ធាត់ណែស្គាល់ស្គាល់បង BIG ហ៎ ស្គាល់ណាបង BIG ស្គាល់ណាពេលតង់ហោះចឹងណា ចិត្តងាប់ទៅផឹកទឹកច្រើនពេក គេថាគេមិនទេ ខ្ញុំមិនហ៊ានថាទៅបង យើងមិននិយាយដើមគេតែមនុស្សគាត់ធាត់មែន ញ៉ាំហូបទឹកច្រើនធាត់មិនមែនទេមនុស្សយើងបើតាមខ្ញុំស្ដាប់ដឹងពីអង្គការ ILO BFC គេថាមួយថ្ងៃយើងហូបទឹកឲ្យបាន3លីត្រសម្រាប់ចិញ្ចឹមសរីរាង្គកាយយើងយើងធ្វើការនៅក្នុងសិប្បកម្មយើងបែកញើសច្រើនយើងហត់យើងហេវតែកាលណាយើងហត់ហើយបែកញើសធ្វើឲ្យយើងកង្វះជាតិទឹកកាលណាយើងអត់ហូបទឹកឲ្យបានគ្រប់គ្រាន់ធ្វើឲ្យយើងនឹងខ្សោយកម្លាំងធ្វើឲ្យយើងហេវហត់អាចបណ្ដាលឲ្យយើងស្លាប់អញ្ចឹងទឹកនឹងមានសារៈសំខាន់ណាស់ជួយឲ្យយើងនឹងបាត់ការនឿយហត់ធ្វើឲ្យយើងនឹងមានកម្លាំងរឹងមាំឡើងវិញទឹកសម្រាប់ចិញ្ចឹមសរីរាង្គ មេឃដែរមេឃក្តៅខ្ញុំផឹករៀងគ្រាន់បើទៅ1លីត្រអីចឹងទៅមេឃចាក់លេងផឹកសុត ណែឥឡូវម៉ោងមកដល់ម៉ោងបាយអូនទៅយកបាយមកហូបទៅ ហ្នឹងឯងមកនេះចាំហ្នឹងខ្ញុំទៅយកបាយ បងយកបាយមកហូប ហ្នឹងឯងទៅយកអ្នកឯងបានហើយ ទុកនោះទៅយកបាយមកហូបហ្នឹងមក ហ្នឹងឯងកាត់ទៅខំកាត់បង តែគេទៅឲ្យកាត់ព្រួយ2នាក់អី អើយកាត់ព្រួយអី2នាក់ទេបងឯងកាត់បងឯងខ្ញុំកាត់របស់ខ្ញុំតា អាឥឡូវមកខ្ញុំកាត់របស់ឯងមុន អត់ទេបងឯងកាត់របស់បងឯងមុនខ្ញុំកាត់របស់ខ្ញុំក្រោយ កាត់ខ្លួនឯងកាត់រាល់ថ្ងៃខ្ញុំកាត់ឲ្យ ឥឡូវតូននេះកាត់ហើយចឹង ស្អីអោអូយ I am sorry ហើយម៉េចមកញ៉ាំបាយ អើញ៉ាំបាយមក បានមកហូបអីហ្នឹងបង អឺក្រៀមក្រោះក្រៀមក្រោះ អឺ តបងលាងដៃ សិនមកលាងដៃសិនមក តបង មកអូនលាងដៃសិន តយមើលមកហូបឆ្កែហង មកដាក់ដៃមកបង មើលតា ចាក់ឲ្យច្រើនច្រើនមកបងខ្ញុំតិចមក បានណាហើយតាក់ស៊ីឲ្យហូបបាយអត់លាងដៃលាងអីសិនទេ អូយចាំបាច់លាងដៃអីជូតហើយ អាគេលាងដៃ អត់ទៅជួយអញទៅជួយដៃណា ណាបង ណែខ្ញុំដឹងហើយមូលហេតុដែលតាក់ស៊ីឯងពីមុនតាក់ស៊ីឯងមិនហូបរីហូបរីធ្វើឲ្យតាក់ស៊ីឯងនឹងខ្សោយឈឺមែនទេដល់ពេលហូបដល់ពេលហូបច្រើនហូបបបោទៅទៅចុកពោះដឹងខ្ញុំដឹងមូលហេតុហើយមកពីតាក់ស៊ីឯងនឹងកង្វះនឹងអនាម័យ ហ្នឹងឯង ពេលដែលយើងធ្វើការយើងកាន់កណាត់យើងកាន់របស់មិនដឹងថាក្នុងកណាត់ក្នុងរបស់វាមានបាក់តេរីនិងមានមេរោគអីទេតែកណាត់យើងអត់បានលាងដៃចំណិតដៃស្អាតយើងយកទៅហែកម្ហូបហូបយើងធ្វើឲ្យយើងនឹងកើតជំងឺកើតមេរោគអញ្ចឹងបាទជាអាចុកហ្នឹង ហ៎ចោះជូតអត់បាន អាជូតឲ្យយើងកន្លែងហ្នឹងប្លុកមេរោគអីនឹងដួងរ៉ែផងវាហើយ ហើយចោល កន្លែងកន្លែងតំបន់បាក់តេរីហើយហ្នឹង អូ អូយបងឯងគុំចង្អុលទៅ ណាបង បាក់តេរីមានដូចគ្នាហ្នឹង អេ ខ្ញុំលាងរាល់ថ្ងៃមានបាក់តេរីណាបាក់ចាំបាក់អីបងបងអាពេលម៉ោងស៊ីស៊ីបាយស៊ីទឹកតែមក កាត់ ធ្វើស្អី ព្រុយបាក់តេរីហ៎ ហ៎កាត់ព្រុយបាក់តេរី មិន មិន ស្ងាត់ណាខ្ញុំ កំពុងតែខឹងមួម៉ែកំពុងស៊ីបាយនឹងអាណាគេតែមកអូខ្វះតែតែមកណាតែដាក់គេស៊ីបាយស៊ីទឹកហីសាប់ធ្វើចរិតថោកទៀតតែមករកគេគ្មានដឹងម៉ោងបាយម៉ោងទឹកនេះឆ្នាំម៉ែលោជំរាបសួរចង់មកព្រោះដែរនឹងបានគេធ្លាប់មកបាយចាជំរាបសួរតែនេះរមីតើទៅហូបនៅក្នុងតោះមេរោភ្លៀងតោះទៅហូបបាយទៅញ៉ាំក្នុងវិញមកតោះតោះញ៉ាំហូបបាយលើក្រោយលាងដៃលើអីស្អាតមុននឹងញ៉ាំអាហារអីលឺអីកុំឲ្យយើងកើតមេរោគបងឯងបងហើយពីណាគេធ្លាក់មកសនំមកលែងមានឆ្វាយទៀតដែរចាលក់នំគ្រក់ម្ដងលក់ឆ្វាយចុកជើងពេកយើងលក់អនាម័យចឹងយើងដាក់ដីទៅអូយឆ្ងាយតែកូនអស់នេះវើយមកក្បែររហូតអត់ទេដាក់ឆ្ងាយ200រោមញ៉ាយមកនេះមកចេះចេះដាក់ខិតមកនេះមកម៉ាក់នៅស្ងៀមមើលហើយបើមានដៃដាក់នឹងមិនឆ្ងាយស៊ីអូយសម្មានដាហើយប៉ាអញដៃគេថាម៉ាក់មិនមែនប៉ាទេព្រោះកាយចរិតទៀតអូយងាប់ហើយនេះឡាបងមិននិយាយអីម៉ាក់បកាយធ្វើគ្រូម៉ាក់បកាយធ្វើគ្រូមែនអានៅអាឈ្ងៀមអញមកឆ្នូលពូតនឹងឡើយហើយអញម៉ាក់ម៉ាអើយអូយម្សៅអត់ទាន់កោមកទេកូនអឺហុយផ្សែងហុយផ្សែងហ្នឹងម៉ាក់ចាំហើយម្សៅអត់ទាន់មកយល់ទេយើងធ្វើយើងត្រូវមានអនាម័យចឹងយើងមានកសែងមានអីជូតណាកូនញ៉េខ្ញុំមិនទៅសើម៉ាក់ឯងបងម៉ាក់បញ្ចាក់នេះបកែធ្វើហ្មងនេះម៉ាក់ឯងបកែធ្វើនំគ្រក់ចានំគ្រក់ជ្រលក់ទឹកត្រីដាក់សណ្ដែកដីល្ងបុកខ្ទិះដូងចាចាអនាម័យណាចាអានឡើយកូនហើយបាក់ណាស់កូនអើយប្រឡាក់អស់ហើយវាមិនសូវមកទៀតហ្នឹងមិនសូវហ្នឹងម៉ែម៉ែចេះចាក់នំគ្រក់ពីកាម៉ែអូយម៉ារៀនតាំងពីតាឯងនៅហ៎ណោះខ្ញុំឲ្យមេដៃល្អណាស់តែមុនគេម៉ែឯងប្រុសសោះណាឥឡូវចេះចាក់នំគ្រក់បាត់ខ្ញុំថាលេងណាអូយកូនចង្រៃបើម្នាក់ៗតាមស៊ីរហូតអញលក់មកចំណេញទៅនេះអត់ឆ្ងាញ់ណានេះស៊ីបោះស៊ីបោះអត់ឆ្ងាញ់ហ៎អូយក្រឆ្អិនម្លេះវើយចាន់ឡើយកូននំគ្រក់ចាម៉ាក់ចេះស្រែចអត់ឃើញណាគេមកទិញមួយផងណាអូយកូនឯងចាំមើលទៅមកគេកំងយកទៅវ៉ាណាគេកំងយកទៅវ៉ាស៊ីនតោនណាធ្វើការជួយបងជួយពូផងក្មួយជួយពូបងអើសកលអញម៉ែម៉ែមកជួយគាត់ផងនេះអូយបងគ្រឿនអើយលក់នំគ្រក់ដូចគ្នាទេធ្វើចេះទៅវាល្អជាងឥឡូវចាំដាក់ហុំហយទេបងពូធ្វើឯងដាក់នឹងកញ្ចក់ដាក់អីកូនឯងដូចអាបទៅណាពូនឹងចេះតែគ្រក់ម៉ែម៉ែឯងមកអីបងចិត្តណាញ់យកប្រហែលយកវិញចឹងយកប្រហែលយកវិញមើលយកវិញស្អីទេលោកអើយលោកអតីតអ្នកលក់លះខ្លាយជាត្រូវកែនំគ្រក់ឆេះអស់ហើយកូនឆេះអស់ហើយអូយអាលាយបដ ாய் ងាប់ហើយខ្ជូងសុតហ្នឹងណា អូយហ្មងឆ្អិនណា ខែប្រាំងលក់លះ សាលក់នំគ្រក់ ម៉ែទៀងកាន់អែមិញមើលទៀងកាន់អែមក អាកន្លែងជួយទាញទៅនេះ ម៉ែម៉ែជីងខិត អើយអ្នកធុនអស់បាត់ អូយក្តៅណាស់កូនអូយ អូបាយភ្លើងដូចគេដុតខ្មោចអីហ្នឹងបន្ថយភ្លើងតិចទៅ មាត់ចង្រៃ អូយលក់ស្អីហ្នឹងណោះ លក់នំ ចា គ្រក់ នំគ្រក់ចា ងាប់ហើយហើយចេះនំគ្រក់ហ្នឹងហុយសែងជុកចឹង លក់មើល អូ អី យ មើលដៃ កាលមុនហុយហុយជាងនឹងហងអី យាយភ្លក់អើយនំគ្រក់ម៉ែខ្ញុំ ហានំគ្រក់ដាក់ខ្លាញ់ហ៎ ហេអត់ដាក់ខ្លាញ់ចានេះនេះខ្លាញ់នេះតម្ដាក់នេះចា ងាប់ហើយមើលដៃអ្នកលក់អូយលក់ឲ្យលោកលក់យូរណាស់ហើយមានស្តង់ដាលក់អីមិនតិចនៅតែកក្រិចដដែល មើលនំគ្រក់ខ្ញុំវាយទៅកញ្ចក់រៃបានណា អូយនេះបានគេណែអនាម័យត្រឹមត្រូវណែ ធ្វើឲ្យធ្វើ ដាក់ខ្ញុំ ពៀណា 10ប្រអប់ណា គេកាលមុនលក់បាយឲ្យតើអី អាអូដាក់10ប្រអប់ហើយចុះទៅទើសស្អី ទៅមិនបានធ្វើប្រពន្ធតកែសិប្បកម្មស្អីអី ហើយកាកូកាកូកាកូងាប់ហើយចុះពាក់អញ្ចឹងទេដូចឆ្កែខ្ញុំហ៎នេះមើលដូចឆ្កែខ្ញុំបេះដាក់ហ្មងឯងច្រឡំសុំទោសខ្ញុំស្មានថាកាកូខ្ញុំ អរគុណហើយដែលបានច្រឡំខ្ញុំមួយឆ្កែ ដាក់10ប្រអប់មក អញ រៀនលក់ឲ្យមានអនាម័យដូចគេត្រឹមត្រូវណាលក់ណាមើលមើលមើលគេគេលក់ដាក់សិតតែចកឹះចាប់អីត្រឹមត្រូវឯងដៃពុកប៉ាអូយ អូយចកឹះកើតពីមនុស្សធ្វើទេ ហាម៉េច ចកឹះកើតពីមនុស្សអ្នកធ្វើទេ អត់ដឹងថាមនុស្សធ្វើឲ្យគេចាប់កុំឲ្យប៉ះដៃហ្នឹងវាក៏ក្រិច ដៃអ្នកធ្វើចកឹះទេអូន ណែ ចឹងដៃនេះជាមេដានៃចកឹះនេះ កុំអូនអូនខ្លាំងពេកណាប្រាប់ឲ្យហើយប្រយ័ត្ន អូមិនអូនមិនវាចាស់ហ៎ ណែនិយាយឲ្យស្រួលបួនតិចប្រយ័ត្នខានលក់កន្លែងហ្នឹង អូសាមើលទៅរោងចាក់ចេះធុលអាហ្នឹងមិនឌឺហ៎ ប្រាប់នាងឯងឲ្យហើយប្រយ័ត្នខានបោះទីតាំងមុខណែសិប្បកម្មរបស់ប្តីយើង អូយប្តីយើង ខាងនេះខ្ចប់ហើយនៅ មើលប្រយ័ត្នមិញប្រយ័ត្នអីផងគេលោធ្លាក់ចេញពីកន្លោតអស់ទៅ ប្រមាណ 3000មួយចាន 3000 បាទឲ្យក្តាស់ម៉ឺនក៏បានដែរ យក1500សិនណាអត់មានថងអីដាក់ភ្ជួរទេ ឲ្យ1500សិនយកនំមួយស៊ីសិន យេអេចឹងក៏ចឹងហើយចិត្តចកឹះឯណាចកឹះហ៎ដាក់ចកឹះដាក់អីឲ្យវាមានអនាម័យត្រឹមត្រូវទៅ ហ្នឹងមិនអនាម័យ កុំអាដែងពាក់ច្បាក់មើលឲ្យឆ្កែ ស្បាយអទៅស្អែកជលេង យាយឆ្កែឆ្កែយាយខំឲ្យយ៉ាស់ជើងឡានេះញ័រពេកហើយ ខ្ញុំនិយាយថាពាក់ច្បាក់ដូចឆ្កែខ្ញុំនៅផ្ទះនោះទេ អើយធ្វើម៉េចឯងវាគ្មានខ្សែកពាក់តិចតិចដូចគេ អើវាហេងសយដែរក្មួយអើយក្មួយវាមើលសំណាងមិនឃើញទេកុំថាក្មេងៗវាមានសំណាងចាស់នៅក៏វាមានហុងស៊ុយដែរ ហ្នឹងហើយវាប្រយ័ត្ន ស្អែកហ្នឹងស្អែកហ្នឹងក៏បាត់ជីវិតសូនដែរស្បាយអទៅ ម៉េចបាត់ជីវិតសូនហ្នឹងបានន័យថាម៉េច អូយនឹងគេលែងចោលថ្ងៃណាឯណែ អូយបានន័យថាម៉េចហ៎បានន័យថាម៉េច អូជាប់បណ្ដោយ បានន័យថាម៉េច មើលនំគ្រក់ ណែប្រយ័ត្នទៅប្រយ័ត្នទៅយើងប្រយ័ត្នទៅ កាលក្រតប៉ែមាននៅតប៉ែតដែរវិញ ប្រាប់ឲ្យហើយ ម៉េចហើយហើយ ខន្តីមានមានវេលាវាដែរចាតិចភ្លេចមកស្នូលពោនឹងបានស្នូលសោះចកឹះឥឡូវអុយឯហ្នឹងមកគៀនគៀនហ្នឹងផឹបដល់នេះ ប្រាប់ម្ដងទៀតណាប្រាប់ឲ្យដឹងទៅបើសម្ដីនៅតែលយលយប្រយ័ត្នខានបោះទីតាំងនៅកន្លែងហ្នឹង អូយមានណាស្អាតដល់លោកស្រីទេចាស្អាតណាស់លោកស្រី អើយយើងស្អាតមែន ហ្នឹងហើយ យើងស្អាតដូចអ្នកណា អូយស្អាតណាស់លោកអើយលោក ដូចណាគេ មើលមុខដូចរឹតខោចា មុខដូចអី រឹតខោ រឹតខោ វាជ្រាវចា អញ្ចឹងបានហើយឲ្យតែតាសាឲ្យតែតាសាអូផ្លេចទឹកដុំគ្រក់ផ្លេចអីផ្លេចផ្លេចទឹកត្រី ណែចង់បានមុខតាំងល្អទៅវិញកចាប់ចាប់កអាវចាប់ងាកខាងខាងនេះច្រើនណាចា ណែណែយាយយាយយាយកដាស់ជូតមាត់មកស្អុយមាត់ អូកដាស់មានអនាម័យទៀតណែអរគុណច្រើនណាស់ហើយដែលក្មួយចេះមានអនាម័យត្រឹមត្រូវខាងនេះមើលរៀនសូត្រតាមគេទៅកុំក្រិចពេកប៉ុន្តែថានិយាយលេងសើចអូអត់បានទេខ្ញុំទៅហើយ អញអញឃើញនំគ្រក់ឯងអញដូចលាបបាយមិនចូលទេអា អូយអញឃើញនំគ្រក់ទៅលាបបាយរួច វាចូលលក្ខណៈដុតអីហ្នឹង ដុតដុតស្រែកគេទេអូលៀងងាប់ឡើយហើយចា ភ្នែកមើលឯអត់ភ្នែកអត់ ពូនេះថាជន់គេដឹងឈឺហើយមើលគាត់មកជន់ជើងខ្ញុំ កុំមាត់ ផ្សែងជុកចឹងមីង សត្វតម៉ួយឯកូន នំគ្រក់ខ្ញុំ500 ពួកលើកពួកវិញ ចាំតិចចា ធ្វើម៉េចអើយនំគ្រក់អីវាគ្មានដីគេ អូយអានេះឆ្អិនមុនណាចា500ហ៎ ដូចលេបចូលឯអូនណា ចានេះចា500ចានំទៀតអត់ទៀតអត់ មានអនាម័យទេ ទៀតអត់ ណា គុំទិញវាគ្មានអនាម័យ ហើយសា100ចាទេណែណែណែ ណែ អត់ម៉ាន ហ៎ អត់ម៉ាន អប់3000 3000ចាំផ្លេត ដូចដល់ចឹងអី អត់ម៉ាន 500 អប់500ចា 500ច្រក2មក 500ច្រក2ហ៎ អូយមើលដៃបាច់ទិញទេអត់ទិញទេ ដៃទៅជូឲ្យមិញចា អេអត់ដឹងដៃមានជាតិ លាងដៃយើងស្អាតទេ ហេហេអង្គុយឯងមកផ្សាយនេះភ្លើងឆេះផ្ទះឯងលោក អង្គុយមើលអត់ប្រយោជន៍ទេតនេះជួយលឹកដៃនេះ ឈ្ងុយនំគ្រក់បង ម៉ែលឹកដៃខ្លួនឯងទៅម៉ែអ្នកធ្វើ ឈ្ងៀមឈ្ងៀមភ្លើងឆេះផ្ទះ មកចាស់ខ្លាយយ៉ាង អើយព្រោះស្អាតព្រោះស្អាតនំគ្រក់ចាចានំគ្រក់ចា អូឈាមសក់នេះតាអូ ខ្លោចអស់ហើយនេះក៏មិនបន្ថយភ្លើងខ្លះហើយ និយាយយកនេះវ៉ៃ ទិញនំគ្រក់អីអី ចောက်មក លួយគេពូ បន្ថយភ្លើងខ្លះទៅខ្លោចអស់ហើយ ចាបន្ថយអស់ហើយនំគ្រក់ចា និយាយគេលាបពេត្រូយ៉ាងផ្ទះហើយ អត់ទេអាយើងអនាម័យយើងច្បល់ម្សៅចា បងមកមើលប្រឡាក់ដល់សក់ទៀតបងឯងមើល អូគេច្បល់ម្សៅទេចា ច្បល់ម្សៅច្បល់ណា មានគេទិញដែរហ្នឹង អូយដាច់ច្រើនណាចាមួយផ្លែតវិញ500ហើយចា អូខ្ញុំស្មាកលេងលុកឡ3នាក់អើកូលគេទៅ បាយភ្លក់អីភ្លក់ពូភ្លក់ អូជួយបានអូ នេះនេះបងបងបងនេះនំគ្រក់មានអនាម័យ ណែអើចូល អូ មិននឹងបងចឹងអីអនាម័យដល់ អនាម័យទៅ ឆ្លាតឃើញធ្វើស្អាតបានមកហ៎ ណែណែគេលក់គេដាក់មានប្រអប់មានកញ្ចក់គេត្រឹមត្រូវចឹងកុំឲ្យវាដីវាហុយចូលហើយឯងដៃផងជើងផងហើយចឹងដូចថតឆ្កែបងកន្លឹក ងាប់អីហើយមើលខោនេះ អូចាខំឡាទៅជួយវាមិនអីខុសទេមិនដែរបន្លែហ៎ មិនដែរបន្លែចា សុំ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 ទៅសុំងើបទីមើលគូតនឹងគូតមនុស្សយើងហើយ ងាប់បាច់តយតយយ៉ាងនេះខោនឹងតែពីរដងអាយះខោហ្នឹង ណែគុយគុយមើលដាច់គោលមកយ៉ាងខ្ទុះ នេះលក្ខណៈបោសតម្រៃចា ចាមកអង្គុយលើអាទេគេ500 សុំទោសហើយមិនតែអង្គុយលើគេបងលេចខ្លួន អរគុណអូនខ្ចប់ អ្នកមួយចានណាបង មក ហ្នឹងមក យើងមិនមែន បងបងបងសុំបងហាមហូបតាំងកដាកដាទុកជូតមាត់ទេណា ចាខ្ញុំមិនមែនថាស្អប់ធ្វើមកឯងទេគាត់ថា ចា បងឯងចង់ឲ្យលក់ដាច់ហ៎បងឯងត្រូវមានអនាម័យត្រូវមានអនាម័យយើងត្រូវគ្របធ្វើអីត្រឹមត្រូវអញ្ចឹងទៅគេភ្ញៀវគេហូបទៅ ចាអ្នកណាទិញអត់ទៅឲ្យតែបងទិញទៅចា ប្រឡាក់បង ជូនសៅបងឯងហ្នឹង ណែអរគុណណាស់ចឹង ហេឲ្យលុយមានអរគុណទេ លុយនឹងលុយអរគុណ ព្រោះឲ្យលុយស្ទី គេគួរថាអរគុណយក ណៃអរគុណ ចូលមួយឡា លក់អាលេសាគេអរគុណនឹងតា តើឯងបងឯងខ្លួនស្អាតបានជ្រុបដើមមួយពួកស្រីក្រិចនេះទៅ អូខ្លួនឯងរណាទៅ ស្រីក៏ខិចមើលឯងចេញសាច់ខ្លែបស្អីគេនេះ អូយខ្លែបនេះបែកតិចចា សុំលឹកឯងលើទី ខ្លែប បធោបើរោមឃ្លៀ បង ហើយ ពលមុខ យើងអេនាង កាលកែចរិតចាញ់ក៏មកហៅស្រីក៏ក្រិចទៀត អូយកុំបានលេយោងឯចា កុំឲ្យចាញ់គេយើងលើកដែរទៅយើងលើកដែរទៅ អត់ទេ ណែចាំមើលតែយើងផ្សំលុយបានណាយើងយកទៅបកចាញ់ហើយចាថ្ងៃមុនបកឲ្យម្សាហើយ មិនបាច់ដកមិនបាច់ដក អូយបកឲ្យម្សាហើយតែយើងយើងឈឺពេកយើងវាយអ្នកដក វាខាតលុយច្រើនដេចកេះឈិច អាអុយដេចកេះមានតាអ្វីជួយដុតឲ្យតិចមើល អុយព្រោះឆ្ងាយស្ងៀមឡប់អុយស្អីទេអត់អត់ដល់ដងភាកលេទេវ៉ៃ បាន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 ប្រអប់ ហ៎ បានបានប្រអប់ បាន500ហើយចា បាន1500ហ្នឹងប៉ះ តាកូនរកលោកឡើងផ្សេងទៀតកូនឯងកាន់ណា សាច់ឆៅទាំងអស់ម៉ែ ឆាឆាចាន់ចាន់ស៊ីអស់ហើយលោកទីកូន ម៉ែកាន់ខ្ញុំមកកាន់ទេ អូយអ្នកណាកាន់អស់កូននេះចង់សម្រាប់ម៉ាក់ចោលហ៎ ណាគេអ្នកចាមិញម៉ែណាគេអ្នកចា ម៉ាក់អ្នកចា ម៉ែអ្នកចាម៉ែអ្នកកាន់ទៅ អូយនេះจะស្បែកជើងទៅផងលោកអើយស្បែកជើងកុំយកទៅអីកុំយកទៅនេះនេះដាក់លើទេនេះមកនេះអឺដាក់លើនំនេះទៅអរគុណណាស់បងខ្ញុំមួយថ្ងៃអាស្រ័យបានមួយបងឯងដែរហ្នឹងណាខ្សែកឯងហាលកាលស្ងួតទេបើតាបងអុយអូនអ្នករុញហ៎ជួរឿងអីមកទៀតអីណារឿងភាគហ្នឹងណារឿងភាគថ្ងៃមុនមែនតថ្ងៃមុនហ្នឹងឯងល្អមើលមើលខ្លាំងណាហើយកំសត់ទៀតណាដល់កន្លែងតួស្រីអូរឿងដេកពួនខ្លះទៅចៅអើមើលតែមួយរឿងឯងបងបងឯងដេកមុនទៅអត់ដេកអីបើឯងទឹកភ្នែកទឹកស្បោរយប់តែរឿងភាគហ្នឹងហើយចាំបានមានភ្នែកជាប់គ្នាណាឯងសម្រានទៅណាឃើញទេចាញ៉ាតែបើយប់ឡើងឯងភ្លេចទូមិនតែឯងយប់ផងតួស្អាតណាស់ណាអើលយឲ្យយកបាត់ក្នុងវិញងាប់អាអើយអូយមើលតួប្រុសរៀងឡើងសង្ខាលយអាអូយកំសត់មែនអាឡូអាឡូអូនណាណែអូខេអត់អីទេបងមិនក្បត់អូនទេវាមិនសមធ្វើចឹងសោះអាថោកទៀតវាមិនសមទេមែនទេបើឯងនៅក្នុងវិញផ្ទះក៏ងាប់ទៅប្រាប់ហើយកូនហើយម៉ោង9ម៉ោង10អាថោកទៀតវាកដាយប់មកគេដេកគេពួនស្អែកធ្វើការផងអីតែទូរស័ព្ទអីទូរស័ព្ទនិយាយទៅអាឡូកុំភ័យអូនមួយជីវិតបងនេះផ្ទះវាទឹកផ្ទះវាមកអាភ្លៀងទៅថាបងមិនខ្លាចអ្នកណាจะដាក់ថាទៅនិយាយឆ្ងាយដេកពូនអីទៅនិយាយណោះមិនព្រមទៀតស្អែកឡើងធ្វើការតាំងងោកតាំងជើងស្ដីឲ្យទៀតអូយតួនឹងចេញមកវាថត់ផ្ទះមកអាភ្លៀងយើងជួយតែផ្ទះដល់ក្នុងនោះបើសិនជាយើងវិញមកសក់បានទេនេះឲ្យបាច់សក់ដាក់កំភ្លឹងដល់ដល់បាច់កនេះឆ្លងទលេឆ្លងទលេតែម្នាក់ឯងអបដៃគេជួយគ្នាសុំនិយាយទូរស័ព្ទតិចមកមកឆ្លោះមួយវីដេអូអាចចាំឯងមិនដេកពងចូលសាច់រឿងគេងាប់បាត់ងាប់បាត់យ៉ាងនេះលោកអើយគ្នាស្លាប់ខ្ញុំមកតាដេកមើលមើលទៅច្បាច់ជំទាលប៉ល់ប៉ៃអីវាអាណិតតួស្រីដេកបានពួនអីទេម៉ោង9ម៉ោង10ជិតបោក10ជប់ឡៃមើលតិចតិចកុំយំលឺលឺពេកឯងធ្វើការផងនឹងមើលមើលតែមួយឌីពីរឌីបានហើយដេកពួនអីទៅកំសត់ពេកបងមួយថ្ងៃគេធ្វើឲ្យដេកចង់ឲ្យដល់បានអត់មានរូបអីតិចចេះមើលកើតព្រោះចឹងខ្លះសើចខ្លះយំឈួតចឹងពាណិជ្ជកម្មគេតានេះមិនដឹងរូបមានតាបានឯងអត់មើលនេះគេចាក់ឲ្យភ្លើអត់ទេគេអមើលណាគេចាក់ចេញផ្លេចរបស់គេសោះហ្នឹងណាអត់អីទេចាំស្អែកចាំណាត់ជួបគ្នាអូន ធ្លាក់ឯគួរយកមកនេះមិនគួរប្តីធ្វើយ៉ាងដាក់សោះអូយគួរឯងគួរយំចាញ់ហើយមនុស្សប្រុសបានដូចជាវានឹងទាំងអស់វាមិនសមទេស្អីក្នុងលោកហើយអនាគតហើយហ្នឹង អូយរកនិយាយទូរស័ព្ទបានព្រមដេកព្រមពួនអីអាឡូ អេហើយបើនិយាយលើក្បាលឯងបងតា អូយអស់នេះហើយនេះ ចេះខ្លួនណា ម៉ោង3 3ជាងហើយស្មានណាបានបានអស់លោកនាំនេះចូលសម្រានចូលគេងលោក តនៅសល់3នេះទៀតបង សុំតែមកសុំតែមកឌីសទៀតទេ ស្អែកធ្វើការតិចថាងោក អូតយូរ ចាក់ឌីសហ្នឹងប្រហើយទៅញ៉ង ចាក់ប្រហើយ ចាក់ប្រហើយទៅល្អមើល ម៉ោង3ជាងហ្នឹង ចាក់ប្រហើយទៅនិយាយបានមើលអី ហ្នឹងហើយអាឌីសនេះកំសត់ណាស់ទុកឲ្យចៅម៉ែឯងប្រាប់ដែរ បាត់បាត់ ម៉ោង4ជាងហើយបាច់ដេកបែកបងលើខ្លួនធ្វើការមកតា តោះទៅមួយទឹកមកមកយប់តភ្លឺ ឡំអ្នកមើលឌី ខឹងយើងបាត់ហើយមើលតបាត់ទៅអោ ស្អែកធ្វើការចាំប្រុងខ្លួនងោកហើយ មួយទឹកទៅធ្វើការ មើលល្មមម៉ោង9ម៉ោង10អីដេកពួនទៅ ទុកឌី មួយថ្ងៃគេត្រូវឲ្យយើងសម្រាកគេញបានតិចបំផុតក៏8ម៉ោងដែរដើម្បីឲ្យយើងនឹងមានសុខភាពល្អដើម្បីឲ្យយើងមានកម្លាំងក្នុងការធ្វើការឯងមើលតាមដានភាគលេខម៉ោង4ភ្លឺទាន់ឈប់ផងតែនេះទូរស័ព្ទទេ មកពីបងឯងហ្នឹងឡូឡាហ្នឹងបងគាត់ខឹង មកខំមកពីឯង អើយខ្ញុំមិនឲ្យមានបានដេកបានពួនសោះលំឡើងដឹងតែឯងកាត់ព្រុយ ហើយបាត់ផ្លូវបងអូដាក់កម្មាខុសទៀតងួយដេកពេកមកអើយច្រឡំ អញឡូវហ่าត្រៃទៅផ្លឹបបាត់ឡូវហ่า ងួយដេកពេកគួយខុសបងញ៉ាំញ៉ាំបងបងញ៉ាំផ្ញើហ៎ អូយឈឺពោះហើយ សុំផ្អែកតិចមកបង តែមកឃើញស្រីអើនៅធ្វើទៅមកផ្អែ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 កជាផ្អែកបានប៉ុន្តែខាងប្រុសគ្នាមានអារម្មណ៍ អូយបងផ្អែកតិចសោះងួយនេះណា កុំផ្អែកបែកព្រុយ តិច ដឹងហូបអីខុសទេវ៉ៃអើយឈឺទៀតណា បងអីមិនចឹងបង តាមពិតដឹងមិនទេតាក់ស៊ីរត់ចូលរឡើងដោយសារតែហូបនំគ្រក់យប៉ែមាត់ច្វាបបង អញ្ចឹងអូមែនអនាម័យយប៉ែហ្នឹងបង អត់អនាម័យឃើញទេដល់ពេលចឹងប៉ះពាល់សុខភាពតែកណាប៉ះពាល់សុខភាព ផ្អែកតិចបងមួយ កាត់ទៅម៉ោងធ្វើការផ្អែកអី មានណាគេឃើញទេសំដេង រមីអើយពាក់មី អូណ៎មកយាយ ជួយលើកឯងដាក់កន្លែង ហើយបងអើយមកយាយនោះតាលេងរួយបងជួយមើលគាត់តិចមើលណែបងឯង ថាហូបចុកឲ្យគិតពីរឿងអនាម័យផងហ្នឹងហើយតែផ្លែតឡើងដៃផ្លែតឡើងដៃ ហើយឈួត ឯងជួយអូស អឺ ងាប់ តែដែលចាំបាច់ពឹងហ៎ បងគូតពងឲ្យស្រួយផងអូសទៀត ការការការតកែមកស្រីឲ្យឡើយទៅ ដាច់មានការបាត់ទៀត ខ្ញុំថាជួយមកអើយបង អេខំប្រឹងធ្វើការ សួរលោកប្រធាន អឺល្អអឺហើយអេបាយរីករាយណាស់ហើយភ្នែកបើកទៅរួចអញងមកមិនហើយ ចា ភ្នែកមិនឈឺភ្នែកហ៎ អត់ទេ ហើយតាក់ស៊ីមិនសុខបាយទេហី អឺកម្លាំងមួមួន អរគុណណាអឺប្រាក់មីជួយមើលកូនចៅជំនួសខ្ញុំផងណាហើយការងារអីអីឆ្នាំខែហ្នឹងខ្ញុំប្រាប់លោកប្រធានថែមប្រាក់ខែឲ្យជួយទៀតហើយ ណា អូខេអូខេអូខេថែមថែសារសុខភាពឲ្យបានល្អគេងឲ្យបានឆ្អែតគ្រប់គ្រប់គ្នាហូបចុកអនាម័យឲ្យដើម្បីសុខភាពយើងមួមួន ឆ្អែតណា អូខេណា ឥឡូវ ណាបងតើឲ្យបងតើអូន ណែណែបងនិយាយប្រាប់ឃើញទេមើលស្រាប់បងនិយាយសិនមើលឃើញទេ ងើបឡើងតកែថាគេងឲ្យឆ្អែត ស្ដាប់បងនិយាយ ម៉េចបង ឃើញទេបងប្រាប់ថាថាយើងមួយថ្ងៃយើងត្រូវសម្រាកបាន8ម៉ោងដើម្បីសុខភាពយើងយើងមិនត្រូវណាមើលទូរស័ព្ទទេហើយពេលពាក់ដល់ត្រៀមបង3បង4យើងមិនសំណុកដូចគេណាយើងធ្វើការហត់យើងត្រូវប្រើកម្លាំងតែកាលណាយើងគេមិនបានគ្រប់គ្រាន់ធ្វើឲ្យយើងខ្សោយយើងអាចទៅជាសន្លប់ទៅជាមានបញ្ហាជំងឺបង្កាត់នៅក្នុងម៉ោងការងារប៉ុន្តែជឿបងទៅចាំថ្ងៃទៅឈប់ទី1យើងទៅហូបវាអនាម័យទី2ហូបទឹកឲ្យបានច្រើន3លីត្រក្នុងមួយថ្ងៃទី3យើងត្រូវគេឲ្យបាន8ម៉ោងក្នុងមួយថ្ងៃលឺឯងទាំងអស់គ្នា ចាមែនហ្នឹងហើយយើងមើលរឿងអស់ភ្លើងច្រើនខាតទាំងលុយហើយអត់ល្ងុយទៀតតែយើងមើលថ្ងៃណាយើងអត់ធ្វើការថ្ងៃឈប់សម្រាកណា បើតិចបាយយកហូបបាទបាទអរគុណណាស់បាទរឿងកំ pl ែងខ្លីសិនមកទៅចប់ត្រូវកុំឲ្យឆ្កល់សូមមេត្តាខន្តីអភ័យទោសផងដែរបាទសូមអរគុណ បាទសូមថ្លែងអរគុណចំពោះក្រុមកំ pl ែង CTN ដែលបានបង្កនៅបរិយាកាសសប្បាយរីករាយជូនទៅដល់ប្រិយមិត្តទស្សនិកជនហើយយើងឃើញថាតាមរយៈបាទសាច់រឿងទាំងពីរសប្តាហ៍នេះបញ្ជាក់ថាការហូបចុកបាទត្រូវតែមានបាទអនាម័យបាទហូបនៅរបស់ដែលល្អល្អដូចជាបន្លែសាច់ផ្លែឈើអញ្ចឹងណាបាទហើយទាំងនេះក៏មិនផ្ដោតតែទៅលើកម្មករកម្មការិនីរោងចក្រទេសូម្បីតែបុគ្គលិកសិស្សសាលាក៏ដូចគ្នាផងដែរនៅពេលយប់ធ្វើយ៉ាងណាយើងគេងឲ្យបានឆ្អែតឲ្យបានគ្រប់គ្រាន់បើសិនជាគេងតិចអាចទៅរៀនបាទខួរក្បាលរបស់យើងអត់ល្អទេទៅធ្វើការបាទអត់មានគំនិតអីថ្មីក្នុងការបង្កើតថ្មីទេបាទអញ្ចឹងបាទបងប្អូនបានជ្រាបហើយបាទសំខាន់ណាស់ការទទួលទានបាទអាហារហូបចុកក៏ដូចជាទទួលទានដំណេកអរគុណ។